ហេតុអីយើងទាំងអស់គ្នាត្រូវស្ដាប់ធម៌មិនគុំតរៀននៅសាលាទៅមិនក៏មកស្ដាប់ធម៌ទៅវិញព្រោះមានតែការស្ដាប់ធម៌ទេដែលអាចបានបញ្ញាបញ្ញាគឺជាស្អីគឺជាអារម្មណ៍គិតហេតុផលយល់អារម្មណ៍គិតហេតុផលហើយយល់មានតែការស្ដាប់ធម៌ទេស្ដាប់អាចារ្យថងយាមរាល់ថ្ងៃហ្នឹងមិនមែនធម៌ទេគិតខ្លួនឯងទៅតើធម៌អត់មានកើតបញ្ញាអត់កើតអារម្មណ៍គិតហេតុផលយល់អត់ហើយស្ដាប់ខ្ញុំទៅតាំងពី LDP មកដល់ឥឡូវហ្នឹងតើពូបង្រៀនក្មួយឯងឲ្យជឿឲ្យតាមពូឬពូបង្រៀនក្មួយឯងឲ្យគិតហេតុផលអានោះជួយឲ្យក្មួយឯងបានស្គាល់ពូថាជាអ្នកណាតើក្មួយឯងមិនគិតហេតុផលយល់ទេក្មួយឯងមិនស្គាល់ពូទេពពុទ្ធសំដែងថាអ្នកណាឃើញរូបពពុទ្ធសូម្បីតែឪរបស់ពពុទ្ធដែលកើតកូនពពុទ្ធនឹងក៏មិនស្គាល់ពពុទ្ធដែរតាល់តែអ្នកនោះស្ដាប់ធម៌យល់ទើបដឹងថានឹងជាព្រះពុទ្ធដូចគ្នាជាមួយនឹងពូតាល់តែក្មួយគិតយល់អំពីអ្វីដែលពូតែងតែប្រាប់ក្មួយរៀងរៀបមករហូតតាំងពី LDP មកនោះរហូតដល់ចុងក្រោយបំផុតនេះគឺក្មួយត្រូវតែស្ដាប់ធម៌ឲ្យយល់ពេលក្មួយស្ដាប់ធម៌យល់ភ្លាមក្មួយដឹងថាអ្នកពយល់ធម៌បានអ្នកពយល់ដំណើរធម្មជាតិនឹងបានមានតែអ្នកមានបុណ្យនឹងហើយដូចគ្នានឹងព្រះពុទ្ធអ្នកដែលទេសនាពយល់រឿងដំណើរធម៌នឹងបានមានតែព្រះពុទ្ធនឹងហើយមិនមែនក្មួយឯងជឿពូទេគឺក្មួយឯងមានសទ្ធាជាថ្លានឹងរឿងពូជាព្រមរសាលោកជាអ្នកមានបុណ្យឬអត់មិនមែនជឿទេនៅឡត់ហេតុអីបានយើងត្រូវស្ដាប់ធម៌ហេតុអ្វីពីព្រោះលោកីនេះជាហ្គេមគិតហេតុផលដើម្បីដោះកងទុកហើយមានវត្តមានក្នុងលោកនេះឡើងដើម្បីអីកម្មវិនិច្ឆ័យបកកើតអញ្ចឹងយើងមានវត្តមានក្នុងលោកដើម្បីអ្វីអានឹងមិនទៅសួរកម្មពួកកម្មអ្នកបកកើតយើងដូចគេបកកើតមនុស្សយន្តអញ្ចឹងហើយយើងជាមនុស្សយន្តតើមនុស្សយន្តនឹងបកកើតក្នុងវត្ថុបំណងអ្វីទៅសួរអ្នកបកកើតនោះទៅយល់ហើយធម៌នឹងទេសនាបញ្យល់អំពីរឿងកើតមនុស្សយន្តនោះមកធ្វើអីយល់អត់គេអ្នកធ្វើមនុស្សយន្តនោះគេធ្វើយើងមកធ្វើអីធម៌នឹងយល់ហើយគឺមានកម្មវិធីមួយគឺមានព្រះពុទ្ធមួយត្រាស់ដឹងក្នុងកម្មវិធីហ្គេមហ្នឹងដែលជាអ្នកពន្យល់អំពីដំណើរធម៌ហ្នឹងឲ្យតួដែលលេងហ្គេមទាំងអស់ដឹងថាវាជាតួអង្គសម្រាប់លេងហ្គេមទេតួអង្គហ្នឹងគឺស្អីអនត្តាមនុស្សអនត្តាមិនមនុស្សមែនតែនទេវាជាតួអង្គនៅក្នុងហ្គេមគេទេហ្គេមហ្នឹងគេមានកម្មវិធីគេអញ្ចឹងហ្មងគឺមានព្រះពុទ្ធមួយយល់ទេត្រាស់ដឹងហ្នឹងក្នុងកម្មវិធីហ្គេមហ្នឹងពពុទ្ធក៏ជាតួអង្គហ្គេមដែរហើយមានព្រំរាសាលោកមួយចុះមកបំភ្លឺធម៌ដែលពពុទ្ធត្រាស់ដឹងរាល់តែការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់
មានព្រមរះសាលោកមកចុះមកបំភ្លឺពាក់កណ្ដាលកំឡុងត្រាស់ដឹងគ្រប់ពពុទ្ធទាំងអស់ជាកម្មវិធីរបស់ហ្គេមបើហើយមិនចង់ស្ដាប់កម្មវិធីហ្គេមគេទេទៅផ្ទះវិញទៅមានអត្ថន័យទៅប៉ុន្តែតួអង្គទាំងអស់នៅក្នុងលោកនេះគ្មានអត្តាមួយទេណាគ្មានសត្វមែនតែនទេណាមានតែតួអង្គសត្វអនត្តាដែលជាតួអង្គហ្គេមហ្នឹងគឺជីវិតហ្នឹងជីវិតមានក្នុងលោកឡើងដើម្បីអ្វីថាដើម្បីដោះកងទុកហ្នឹងលេងហ្គេមដោះកងទុកហ្នឹងកម្មវិធីហ្គេមគេហ្គេមគេគឺតាំងពីណាទេអ្នកបង្កើតវាបង្កើតកលបៈមួយវិលមកចេញកម្មកម្មបង្កើតយើងហ្នឹងយល់ទេអាអ្នកណាដែលបង្កើតកម្មនោះដែលបង្កើតកលបៈនោះអត់ដឹងទេទី1ដឹងវាអត់បានយើងជាតួអង្គក្នុងហ្គេមចង់ដឹងរឿងក្រៅហ្គេមអត់បានគិតមើលអត់បានហេតុផលគឺអត់បានទី2វាអត់មានប្រយោជន៍បើដឹងបានក៏អត់ប្រយោជន៍ដែរព្រោះយើងជាតួអង្គក្នុងហ្គេមគេមកលេងសម្រាប់ដោះកងទុកយល់អត់ហើយតែចង់ដឹងអាណាបកាត់កលបៈអាណាបកាត់កម្មវិធីនឹងដឹងអាណាទី1អត់ដឹងបានទី2បើដឹងបានហើយអត់មានជួយយើងសម្រាប់ដោះកងទុកទេយល់ទេតួអង្គក្នុងហ្គេមនឹងត្រូវគិតឲ្យដឹងខុសដឹងត្រូវដឹងរឿងណាមានប្រយោជន៍រឿងណាអត់ប្រយោជន៍មិនចង់ដឹងទេហ្គេមនឹងគឺហ្គេមដឹងត្រូវយល់ទេអញ្ចឹងបានថាត្រូវតែស្ដាប់ព្រះសម្មាសម្ពុទ្ធព្រោះព្រះសម្មាសម្ពុទ្ធជាតួអង្គមកប្រាប់កម្មវិធីហ្គេមឲ្យតួអង្គទាំងអស់ដែលជាមនុស្សអនត្តានឹងបានយល់តួអង្គនឹងតួអង្គពពុទ្ធនឹងកើតក្នុងតនគរកណ្ដាលទេកណ្ដាលកាលមុននៅឥណ្ឌាឥឡូវកណ្ដាលនឹងមកនៅខ្មែរពពុទ្ធកើតតែក្នុងនគរកណ្ដាលទេអញ្ចឹងគិតមើលតើយើងកើតក្នុងនគរកណ្ដាលជាមង្គលដរដំដោយពពុទ្ធសំដែងមែនអត់ហើយឥឡូវមនុស្សឥឡូវមានអារម្មណ៍ថាបានកើតនៅក្នុងទឹកដីអាមេរិកអូស្ត្រាលីអឺរ៉ុបសំណាងអាប្រសើរអានោះងាប់ទៅកើតមកវិញងាប់ទៅសូន្យអានេះងាប់ទៅអត់សូន្យផងទៅទៀតហ្មងតើហើយមិនចេះកម្មវិធីហ្គេមហ្នឹងងាប់អាងាប់អាយល់ទេអញ្ចឹងបានថាកម្មវិធីហ្គេមហ្នឹងគឺមានតែព្រះពុទ្ធមួយគត់ដែលអាចសម្ដែងប្រាប់តួអង្គទាំងអស់ក្នុងលោកហ្នឹងឲ្យយល់ពីកម្មវិធីហ្គេមព្រោះហើយត្រូវលេងហ្គេមដោះកងទុកហ្នឹងតែហើយមិនយល់ពីកម្មវិធីហ្គេមហ្នឹងដោះកងទុកអត់ចេញយល់ទេដោះកងទុកគឺដោះពីឋានៈហើយមើលអាថង្គិកមៈអង្គទី1គឺសមាទិដ្ឋិដោះទិដ្ឋិទី2គឺដោះឧបាទានគឺជាការប្រកាន់របស់វិញ្ញាណឋានៈឧបាទានមិនប្រកាន់របស់វិញ្ញាណឋានៈទិដ្ឋិទេទិដ្ឋិគឺវិញ្ញាណគិតដឹងនឹងទ្វាខួរទិដ្ឋិដោះទិដ្ឋិមុនបានដោះឧបាទានក្រោយចង់ទៅអង្គុយថ្មិចដោះឧបាទានទាំងមិនដោះទិដ្ឋិទេមិនបានដាច់ខាតយល់ទេទៅអង្គុយថ្មិចរាល់ថ្ងៃថាវិបស្សនាមជ្ឈាសមាធិយល់ទេអត់មានវិបស្សនាទេវិបស្សនាគឺសមាសមាធិសមាសមាធិតោះតាមានសមាទិដ្ឋិនៅខាងដើមអង្គទី1អាថង្គិកមៈមានអង្គ8ណាអង្គទី1សមាទិដ្ឋិសមាទិដ្ឋិ
មុនគេបំផុតត្រូវសមាទិដ្ឋិអំពីខ្លួនឯងថាខ្លួនឯងជាស្អីយល់ទេបើហើយមិនស្គាល់ខ្លួនឯងផងហ្គេមគិតហេតុផលឥឡូវគិតហេតុផលបើឯងស្គាល់ខ្លួនឯងផងឯងស្គាល់គេកើតយល់ទេហេតុផលយល់ទេបើហើយមិនស្គាល់ខ្លួនឯងផងនេះឯងស្គាល់គេកើតទេយល់ទេបើហើយមិនស្គាល់ខ្លួនឯងផងហើយមានសមាកម្មន្តៈដែរហើយមានសមាវាយាមៈដែរសមាកម្មន្តៈមានន័យថាបញ្ចេញកម្លាំងកាយប្រឹងបញ្ចេញកម្លាំងកាយដើមបីអ្វីសមាកម្មន្តៈសមាវាយាមៈមានន័យថាចិត្តដែលព្យាយាមហើយឯងមានសមាវាយាមៈដែរហាបើហើយអត់ស្គាល់ខ្លួនឯងប៉ុណ្ណឹងយល់ទេស្គាល់ខ្លួនឯងគឺសមាទិដ្ឋិសមាទិដ្ឋិអំពីខ្លួនឯងមុនគេបានមានសមាទិដ្ឋិគ្រប់រឿងបានតើតែស្គាល់ខ្លួនឯងមុនគេបានស្គាល់អីអីគ្រប់រឿងបានហ្គេមគិតហេតុផលហើយគិតហេតុផលទៅមិនចង់ណាយល់ទេបើហែងថាតរោស៊ីខ្ញុំតរោស៊ីចិញ្ចឹមក្បិលក្បិលស្អីក្បិលអត់ស្គាល់ផងបើអត់ស្គាល់ផងតរោស៊ីមានសមាអាជីវៈដែរអត់ស្គាល់ខ្លួនឯងជាស្អីផងតរោស៊ីយល់ទេតរោស៊ីលឹងតរោយយយោហយោទិតយោហយោទិតយោហយោទិតពូអត់ស្គាល់ខ្លួនឯងវាស្មានតែខ្លួនឯងជាអត្តាខ្លួនឯងជាវិញ្ញាណហើយវិញ្ញាណស៊ីអីបានដែរអត់បានផងយល់ទេសបកតអ្នកស៊ីហើយសបកអ្នកស៊ីឯងចេះរត់ទេហាធ្វើស្រែទៅយល់ទេគួតចង់បានមុខមាត់ហែងអត្តាហាវិបវៈតណ្ហាមុខមាត់កិត្តិយសខ្មាស់គេខ្មាស់ដែលត្រឹមត្រូវគឺខ្មាស់អំពើដែលយើងធ្វើវាមិនត្រឹមត្រូវខ្មាស់បាទយល់ទេអានេះខ្មាស់គ្មានលុយខ្មាស់ហូកស្អាតខ្មាស់អីអញ្ចឹងយល់ទេខ្មាស់ដែលត្រឹមត្រូវគឺខ្មាស់អំពើបាទខ្មាស់ដែលរឿងយើងធ្វើមិនត្រឹមត្រូវយល់ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អារម្មណ៍ខ្មាស់ត្រូវយល់ទេអានោះលេខខ្មាស់គេហ៊ីហូកអត់ស្អាតយើងក្រយើងខ្មាស់គេអត់ត្រូវយល់ទេយើងមិនអត្តាទេយល់ទេខ្មាស់ដែលត្រឹមត្រូវគឺខ្មាស់អំពើបាបយល់ទេអូយអញកោតអញគិតខ្លួនអញទៅអញធ្វើអញ្ចឹងកើតបើនឹកឡើងអៀនមកឡើងអៀនអានោះវិញ្ញាណដឹងដែលហៅទៅវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ដែលហៅទៅវិញ្ញាណដឹងត្រូវគឺវិញ្ញាណដឹងជាអារម្មណ៍ត្រូវថាខ្មាស់អីខ្លាចអីស្អីមិនធ្វើស្អីមិនធ្វើវាដឹងជាអារម្មណ៍មិនទៅវត្តស៊ីសពតវែងខ្ញុំរក្សាប្របីនេះហើយដល់ពេលមកផ្ទះវិញស្ៀកកប់កលៀនអានោះខាងក្រៅនោះប៉ិនអារម្មណ៍មានដឹងខុសដឹងត្រូវហ៎យល់ទេគឺអារម្មណ៍ដឹងខុសដឹងត្រូវដោយកូនសិស្សអជាវាសួរថាបើគ្មានជាតិក្រៅទេមិនក៏យើងមិនធ្វើក្រក់មកទៅធ្វើក្រក់ហើយស្គាល់ក្រក់ហ៎អារម្មណ៍ស្គាល់អារម្មណ៍ឯងស្គាល់អានោះក្រក់យល់ទេបើជាតិក្រោយយើងគ្មានទេមិនស៊ីអាចត្មងទៅហាអានឹងអាចទេហើយស្គាល់អាចទេយល់ទេកូនសិស្សអខ្ជាធ្លាក់នោះទាំងអស់ពួកវាអត់ស្គាល់ដែលហៅថាស្គាល់គឺអារម្មណ៍ដឹងអារម្មណ៍ដឹងថានោះអាក្រក់ហើយយើងមិនកំធ្វើក្រក់មកទៅហាអាក្រក់អារម្មណ៍ដឹងយល់ទេអារម្មណ៍ស្គាល់អារម្មណ៍គិតដឹងយល់ទេសត្វដែលទៅសួរមួយមួយពួកអារម្មណ៍ដឹងហ្នឹងពួកអារម្មណ៍ដឹងអារម្មណ៍វាស្គាល់
ស្គាល់ល្អស្គាល់អាក្រក់ស្គាល់រឿងខុសរឿងទៅវាស្គាល់យល់ទេវាធ្វើមិនកើតមានអារម្មណ៍ថាមិនស្រួលយល់ទេវាធ្វើមិនកើតយល់ទេអាហ្នឹងអារម្មណ៍ដឹងខុសដឹងត្រូវហ្នឹងអាហ្នឹងឯងវិញ្ញាណអាហ្នឹងឯងយើងយល់ទេយើងគឺអារម្មណ៍ដឹងខុសដឹងត្រូវហ្នឹងអារម្មណ៍ដឹងខុសដឹងត្រូវអារម្មណ៍មិនដឹងខុសមិនដឹងត្រូវអាហ្នឹងឯងយើងយើងជាស្អីយើងជាខ្សែកម្លាំងហើយប្រាជ្ញាដឹងខ្សែកម្លាំងហើយប្រាជ្ញាដឹងយល់ទេអញ្ចឹងពេលយើងគិតយើងត្រូវគិតពីសភាពលក្ខណៈរបស់ខ្សែកម្លាំងតើវាវិលរបៀបម៉េចបើយើងដឹងអារម្មណ៍បជាវាវិលរបៀបម៉េចយើងត្រូវគិតទៅអានោះយល់ទេយើងនិយាយពីស្អីមួយអីក៏ដោយយើងនិយាយពីស្អីមួយយើងត្រូវស្គាល់អត្តភាពស្គាល់អត្តភាពនេះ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 បើនិយាយពីកុំព្យូទ័រនេះនិយាយពីកែវនេះនិយាយពីតុអានេះនិយាយពីវិញ្ញាណស្អីអត្តភាពវាហែងហែងសម័យឃើញហ៎ក្នុងរូបអារម្មណ៍ហ្នឹងស្គាល់រូបអារម្មណ៍នេះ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 អានេះអានេះមើលឃើញដល់ពេលរូបអារម្មណ៍នេះសម័យឃើញនេះយល់ទេរូបអារម្មណ៍ហើយនិយាយពីស្អីមួយហើយត្រូវមាននៅក្នុងរូបអារម្មណ៍ហ្នឹងយល់ទេវិញ្ញាណជាស្អីខ្ញុំខ្ញុំធ្វើបន់ឡើងឋានសួគ៌ខ្ញុំជាស្អីយល់ទេអត់ស្គាល់ខ្លួនឯងផងអត់មានរូបអារម្មណ៍ក្នុងការយល់ថាខ្លួនឯងជាស្អីផងយល់ទេអញ្ចឹងមានន័យថាម៉េចអញ្ចឹងថាឲ្យឈួនយល់ទេមនុស្សមិនស្គាល់ខ្លួនឯងមិនឈួនម៉េចយើងគិតមើលបើសិនណាជិះទៅរៀនទៅរៀនគេថាកូនសិនឈួនទេហ៎បើឈួតអត់យកឯងយល់ទេឈួតក្នុងហ្គេមលោកីអត់ឈួតខ្លួនឯងយល់ទេអវិជ្ជាបញ្ញាសង្ខារៈសង្ខារៈបញ្ញាវិញ្ញាណណវិញ្ញាណដែលមិនស្គាល់ខ្លួនឯងគឺនៅក្នុងអវិជ្ជាអវិជ្ជាបញ្ញានោះយល់ទេមានន័យថាវារោខ្លួនវាមិនទាន់ឃើញទេដូច្នេះវាមិនទាន់អស់អវិជ្ជាទេយល់ទេកូនសិស្សអខ្សៀលថ្ងៃនោះយើងទាំងអស់គ្នានៅក្នុងអវិជ្ជាទេដែលមនុស្សឈួតណាគិតឲ្យផលដែលមនុស្សឈួតណាដឹងខ្លួនថាវាឈួតបើវាដឹងខ្លួនថាវាឈួតវាឈប់ឈួតហើយយល់ហើយដឹងខ្លួនថាខ្លួនកំពុងនៅក្នុងអវិជ្ជាអើបើនៅក្នុងអវិជ្ជាក៏មិនចេញទៅយល់ហើយយើងនៅក្នុងអវិជ្ជាហើយនៅក្នុងអវិជ្ជាមិនក៏មិនចេញទៅនៅក្នុងអវិជ្ជាទៅអីមនុស្សឈួតណាវាអត់ដឹងខ្លួនវាឈួតទេខ្ញុំឈួតទេអញ្ចឹងយល់ហើយយើងយល់ពីកម្មយល់ពីកម្មហើយយើងដឹងថាកម្មហ្នឹងបង្កើតយើងបង្កើតលោកីអញ្ចឹងក្នុងអារម្មណ៍យល់របស់យើងយើងស្គាល់ខ្លួនយើងច្បាស់ណាស់យល់ទេពេលណាយើងស្គាល់ខ្លួនយើងយើងអស់អវិជ្ជាអវិជ្ជាបញ្ញាសង្ខារៈសង្ខារៈបញ្ញាវិញ្ញាណនោះអវិជ្ជាដំបូងណាយើងអស់ហ่ะលីហ្គេមដោះកងទុកហ្នឹងអញ្ញត្តិអវិជ្ជាតាអវិជ្ជាជាស្អីយល់ទេយើងសម្រុកទៅរកអវិជ្ជាខោហើយយើងសម្រុកទៅរកខ្លួនយើងពួកយើងវាមិនទាន់ដឹងខ្លួនយើងជាស្អីយើងមិនទាន់បាត់ស្គួតផងយើងទៅរកអាប់ជាម៉េចយល់ទេគ្រូដាក់ចំណោទលើក្តារខៀនមកប្រងរោហ្មងរោចំណោទនឹងហ្មងអត់ទេរោអត់បានទេរោខ្លួនឯងសិនឲ្យស្គាល់ខ្លួនឯងសិនយល់ទេស្គាល់ខ្លួនឯងសិនបាត់ដោះស្រាយចំណោទកើតឲ្យខ្លួនឯងជាសិនស្គាល់ខ្លួនឯងសិនបានខ្លួនឯងជាយល់ទេអញ្ចឹងបានគេថាកម្ពុជានឹងពូជាដែលស្គាល់ពីកម្មយល់ទេ
្គាល់ពីកម្មវាស្គាល់ខ្លួនវាវាស្គាល់ពីវាអានឹងពូជវាជាហើយពូជាស្គាល់ពីកម្មកម្មពូជាកម្មពូជាយល់ទេពូជាដែលស្គាល់ពីកម្មយាយតាពីជំនាន់ដើមណាក្មួយឯងថាយាយតានឹងអន់ឥឡូវនឹងគេមានមហាវិទ្យាល័យធំធំណាអញ្ចឹងយាយតាពីជំនាន់ដើមនឹងអត់បានរៀនមហាវិទ្យាល័យផងអន់ណាប៉ិនក្មួយឯងគិតមើលធម៌ប្រពុតណាធម៌ត្រាស់ដឹងនេះនៅឥណ្ឌាណោះយកមកដាំបដោះនៅទឹកដីនឹងអត់ទាន់ចេះសអីផងយើងគិតមើលហើយពាក្យរបស់នឹងគាត់ចូលយើងគិតមើលចេះណាស់យាយតានឹងឆ្លាតណាស់ណាយល់ទេហើយគិតឲ្យយល់មើលបើមិនឃើញយាយតានឹងឆ្លាតយាយតានឹងបញ្ញាមកដាំបដោះឥឡូវនឹងដាំបញ្ចូលយល់ទេពាក្យមនោសញ្ចេតនាពាក្យរស់នៅបំរើតណ្ហាអតណ្ហាដឹកមុខអីនឹងអត់ដឹងទេយាយតានឹងគាត់ដឹងតាំងពីដើមហើយយើងគិតទេបើគាត់មិនដឹងតាំងពីដើមតើភាសានឹងតើពាក្យទាំងអស់ហ្នឹងបានមកដល់យើងដល់សប្ដាហ៍ហើយយល់ទេសប្ដាហ៍ថ្ងៃអញខំប្រឹងស្រែកព្រឹកងាយព្រឹកងាយផងឲ្យហែងយល់អាពាក្យអស់ហ្នឹងអត់ដឹងយល់ផងយាយតាពីដើមហ្នឹងពាក្យនៅឥណ្ឌាសោះយកមកដាំស្រុកខ្មែរគាត់យល់ដុសឡើងរហូតដល់បានមកកូនចៅសិនវ៉ាន់ក្រោយហ្នឹងរៀនសូត្រអីមកកណោហើយមកថាយាយតាហ្នឹងអត់យាយតាហ្នឹងច្នាប់ណាស់គូសភាពសានសុជាតាពិនខ្សែមកខ្ចាស់ពិនខ្សែមិនហ្នឹងគាត់ថាសម័យឥឡូវមហាវិទ្យាល័យគេពេញប្រទេសហើយមហាវិទ្យាល័យល្អល្អនៅអាមេរិកនៅអូស្ត្រាលីនៅអីនោះមកកណោអញ្ចឹងលោកសង្ឃទៅរៀននៅមហាវិទ្យាល័យនឹងប្រកែណាស់បញ្ញាណាស់អាចយល់ទេឲ្យទៅរៀនកើតអញយល់ទេមិនវិញ្ញាណទេវិញ្ញាណតែមានអញច្រឡំហ្នឹងវិញវិញ្ញាណមុនគេវិញមុនគេគឺអញហ្នឹងហើយហើយដល់រៀនទៅកើតអញទៅបញ្ញាផ្ទុយនឹងអញហ្នឹងហ្គេមនេះជាហ្គេមគិតដល់កងទុកជាល្បែងជានិច្ចកាលមានគូប្រកួតវាយល់ទេហៃលេងអីលេងបាល់មានគូប្រកួតវាមកធីមវាមកក្រុមវាខាងនោះប្រហែល10នាក់5 10នាក់អញ្ចឹងហ៎ហើយទាត់មួយម្ខាងទៀត10នាក់ឬ5 10នាក់អញ្ចឹងមានគូប្រកួតអញ្ចឹងសងខាងសូមបីតល្បែងអុកពុំមាន2នាក់អង្គុយទល់មុខគ្នាតែហ្គេមលោកីល្បែងនេះលេងតែឯងណាយល់ទេលេងដោះកងទុកលេងគិតអាណាមកពីណាអាណាមកពីណាអាណាមកពីណាយល់ទេលេងតែឯងទេល្បែងដោះកងទុកអាតួអង្គនឹងលេងតែឯងទេហើយប្រយុទ្ធណាជាមួយគូប្រកួតវាប្រយុទ្ធមួយអារម្មណ៍អញហើយចូលបើទៅរៀនមហាវិទ្យាល័យទៅរៀនមហាវិទ្យាល័យនៅអាមេរិកនោះកើតអារម្មណ៍អញកើតខ្លាំងយល់ទេអានោះងាប់ដែលអញប្រាប់ថាបញ្ជូនកូនទៅរៀនសាលាហ្នឹងឯងធ្វើបាបកូនយល់ទេបើភ្លើគឺថាមរស់នៅក្នុងលោកីនេះណាគឺថាមានតែបញ្ញាមួយគត់ហេតុអីថាពួកយើងជាតួអង្គដោះកងទ័ពយល់ទេមានអីបសារត្រៃត្រាជាងបញ្ញាទៀតយល់ទេហើយទៅរៀនមហាវិទ្យាល័យនឹងកាត់បញ្ញាកាត់អារម្មណ៍អញយល់ទេហើយឃើញពួកស្ដាប់ធនយល់ទេហើយឃើញអាណាសញ្ញាបាត់ធំខ្លះតិចណាឲ្យតែអនុបណ្ឌិតឲ្យតែបណ្ឌិតហ្នឹងងាប់បដហើយគឺมันយល់ទេពួកអស់ហ្នឹងគឺអត់ចេះគិតហេតុផលទេបញ្ញាគឺគិតហេតុផលយល់ទេគិតហេតុផលមិនបានទេអាសញ្ញាបាត់ធំធំហ្នឹងរੂកច្រើនណាស់ហាប់
បើតើបើកឋាននរកឃើញឃើញវាហើយមកវានោះនៅឋាននរកនោះយល់ទេពួកនរកឡើងមកចាត់ជាតិជាមនុស្សច្រើនណាស់ក្នុងសម័យកាលហ្នឹងពួកអានហ្នឹងហើយដែលរៀនបានចំណេះដឹងច្រើនពួកអត់មានផ្ដោតចំណេះដឹងឲ្យក្មួយទេណាផ្ដោតមូលដ្ឋានក្នុងការគិតហេតុផលយល់ទេពិចារណាហេតុផលគឺអារម្មណ៍យល់អារម្មណ៍យល់គឺបញ្ញាពូអត់មានផ្ដោតចំណេះដឹងឲ្យក្មួយទេណាពូផ្ដោតបញ្ញាយល់ទេព្រះពុទ្ធសម្ដែងថាកតញ្ញូជាធម៌មេវងជាធម៌មេវងនាំសត្វឲ្យទៅលើមេវងនាំសត្វឲ្យទៅលើសត្វនៅទីទៀបក៏ដោយគឺថាស្ដាប់ធម៌យល់នឹងបានបញ្ញាត្រង់ភ្លឹងហ្មងអត់មានអង្គលបន្តិចម្ដងឡើងទេវតាជាន់ទី1ទៅទី2ទៅទី3សំកុសលយល់ហើយឡើងដងតិចដងតិចអត់ទេបញ្ញានាំសត្វត្រង់ភ្លឹងទៅលើហ្មងពីនឹងសុខធិវិសហ្មងអាឋានលើគេបំផុតហ្នឹងយល់ហើយហើយតែយើងនិយាយចឹងវាសោយ៉ាងណោះនៅពេញយល់ហើយវាសោយើងថាយើងចង់ឡើងឋានសួគ៌យើងចំណឺយើងអីអីណាស់ហ្នឹងហ្គេមយល់ហើយហ្គេមលោកីជាហ្គេមយល់ហើយហ្គេមបោះកូនតុកតិចភ្លឺយល់ហើយបើវាអត់ហ្គេមទេលោកីហ្នឹងដំណើរការទៅដោយមនុស្សមនុស្សថែរក្សាបរិស្ថានបានយូរចឹងទៅល្អជាចឹងទៅផែនដីហ្នឹងយូរចឹងទៅអាហ្នឹងមនុស្សពិភពលោកនេះដំណើរការដោយមនុស្សអានេះមិនមែនទេណាពិភពលោកនេះដំណើរការដោយកម្មកម្មនឹងចេញមកពីណាចេញមកពីកលាបវលវលបង្កើតកម្មបកម្មបង្កើតយើងយើងបង្កើតលោកីយល់ទេបាសនាជាលោកីនេះកើតមកដោយកម្មអញ្ចឹងត្រូវរៀនអំពីកម្មនោះមានតែប្រពុតទេហើយប្រពុតហ្នឹងក៏មិនមែនមនុស្សនៅក្រៅកម្មដែរកម្មវិធីហ្គេមគេហ្នឹងគឺមានតួអង្គប្រពុតមួយយល់ទេហើយតួអង្គប្រពុតហ្នឹងផ្ដល់ឱកាសឲ្យតែសត្វនៅក្នុងនគរកណ្ដាលទេអញ្ចឹងបានកើតក្នុងនគរកណ្ដាលជាមង្គលដល់ឧត្តមយល់ទេដូចពូអញ្ចឹងពូមកបំភ្លឺមេរៀនប្រពុតពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធគ្រប់អង្គយល់ទេពូគំនិតពូចង់រកដីនៅប្រទេសកណ្ដាលណាឲ្យក្មួយទាំងអស់គ្នានៅអញមើលតកូនអញវាមិនអាចរស់នៅក្នុងចង្គមខ្លានឹងបានទេអញចង់ទៅរកទឹកដីក្នុងនៅប៉ុន្តែកម្មវាឲ្យមកវិលមកទៅនឹងវិញទៅតបានគឺថាតួអង្គទាំងអស់គ្នាលេងដោយមនោសច្ចរិតឲ្យអស់លទ្ធភាពទៅអើអាព្រំរក្សាលោកឯងដើររកដីឲ្យកូននៅឲ្យអស់លទ្ធភាពទៅប៉ុន្តែកម្មរៀបចំឲ្យហែងមកនឹងវិញយល់ទេគឺថារកទឹកដីឲ្យកូននៅនឹងគឺរកដោយឲ្យកូនបានសមាទិដ្ឋិនឹងដល់ពេលទឹកលេចលោកមកបានទឹកដីថ្មីនៅនឹងយល់ទេជាព្រំរក្សាលោករកហ្នឹងព្រះពុទ្ធសំដែងថាកតញ្ញូជាធម៌មេវងនាំសត្វទៅលើត្រង់ចំណែកអកតញ្ញូនាំសត្វក្រោមត្រង់ភ្លឹងដូចកប៉ាល់ហោះធ្លាក់អញ្ចឹងវូភ្លឹកក៏ផុកទៅក្រោមយល់ទេអកតញ្ញូនាំទៅក្រោមកតញ្ញូនាំទៅលើកតញ្ញូមនុស្សកតញ្ញូចំណាំមើលចុះខ្ញុំឯងគិតក្នុងអារម្មណ៍យល់គិតក្នុងវិញ្ញាណយល់គឺ
ឺថាអាណានិយាយដោយមានហេតុផលអានឹងឲ្យកតញ្ញូនិយាយមានហេតុផលយល់ទេឲ្យតែនិយាយមានភ័ស្តុតាងហេតុផលគឺភ័ស្តុតាងយល់ទេមុននឹងសន្និដ្ឋានថាអញ្ចេះថាអញ្ចេះមានភ័ស្តុតាងភ័ស្តុតាងរបស់វិញ្ញាណវិញ្ញាណជាខ្សែកម្លាំងឲ្យប្រើជាដឹងអត់មានភ្នែកទេណាអត់មានភ្នែកទេណាវិញ្ញាណអត់មានភ្នែកទេណាវិញ្ញាណគឺទាល់តែគិតដឹងគិតហេតុផលឲ្យយល់បានវិញ្ញាណដឹងមិនវិញ្ញាណប្រើភ្នែកមើលទេដឹងទេយល់ទេវិញ្ញាណគិតហេតុផលឲ្យយល់បានវិញ្ញាណដឹងហើយចាំអារម្មណ៍យល់នោះចាំអារម្មណ៍ដឹងនោះយល់ទេតទៅមុខទៀតណាចាំអានោះឲ្យបញ្ញាយល់ទេអាបញ្ញាហ្នឹងឯងនាំសត្វឡើងទៅលើត្រង់បញ្ញាបើខ្សែវិញ្ញាណគេហៅបញ្ញាបើចិត្តហៅចិត្តកតញ្ញូយល់ទេពួកចិត្តវាត្រូវមានអាសវៈផងអាសវៈរុំកម្លាំងសត្វហ្នឹងយល់ទេអញ្ចឹងខ្ល้ายទៅជាចិត្តហៅចិត្តកតញ្ញូបើវិញ្ញាណមានបញ្ញាចិត្តកតញ្ញូនឹងវិញ្ញាណមានបញ្ញាដូចតែគ្នាទេមិនដែលវិញ្ញាណមិនបញ្ញាឬចិត្តកតញ្ញូណាដែលរុំអាសវៈកម្លាំងធាតុភ្លើងទេយល់ទេព្រោះអំណាចនៃកម្លាំងធាតុភ្លើងធ្វើឲ្យខ្សែវិញ្ញាណវិលវប្រយុទ្ធដោយស្វ័យប្រវត្តិមិនដែលយូរនៃណាស្លាប់ធរយល់ទេយល់ទេណែមនុស្សចិត្តអក្រក់ណាស្លាប់ធរយល់ទេតើតាអាសវៈកម្លាំងធាតុទឹកអាសវៈកម្លាំងធាតុទឹកឲ្យវប្រយុទ្ធស្ដាប់មិនយល់ទៀតប៉ុន្តែបើអាសវៈកម្លាំងធាតុភ្លើងដឹងតអត់មកយល់ទេដល់ពេលវាខ្លាចទៅជាចិត្តគឺចិត្តអង្ក្រក់ពោះចិត្តគឺវិញ្ញាណរុំអាសវៈកម្លាំងធាតុទឹកហើយនឹងធាតុភ្លើងបើរុំអាសវៈកម្លាំងធាតុភ្លើងគឺអង្ក្រក់យល់ទេចេះចំណែននេះមួយធោះចំណែននេះមួយចេះកេងចេះប្រវាញ់ចេះខ្សែលើនិយាយឡាយខាយឌឺដងនិយាយលោយើងចង់ខ្ចីលុយស្អីអីធ្វើលោចុះលោឡើងអាហ្នឹងហើយអាសវៈកម្លាំងធាតុភ្លើងដែលធ្វើឲ្យវាមានអារម្មណ៍បែបហ្នឹងយល់ទេហើយបើនៅក្នុងលោកីសម័យឥឡូវគេថាចេះកូននឹងចេះឆ្លាតយូរណាស់ហ្នឹងក្នុងលោកីនេះកុំចេះលើគេអាចចេះលើគេហ្នឹងគឺខូចទេមនុស្សម្នាក់ឯងទាំងអស់អត់មានកូនអត់មានប្រពន្ធអត់មានពូជសាសទេយល់ទេកុំកេងពីពូជសាសនេះយកទៅឲ្យពូជសាសនោះអញ្ចឹងហើយកេងយកទៅឲ្យពូជសាសនាហើយច្រឡំទេហីហើយម្នាក់ឯងតាយល់ទេអញ្ចឹងបានពូអត់មានប្រកាន់ពូជសាសទេយូនក៏ដែរអីក៏ដែរអឺរ៉ុបក៏ដែរមនុស្សម្នាក់តាប្រកាន់ពូជសាសនឹងពូជសាសនឹងគ្រាន់តែនិយាយទេទុកនិយាយគ្នាបើមិននិយាយថាពូជយួនពូជខ្មែរពូជអឺរ៉ុបពូជអីហ្នឹងនិយាយមិនទៅប៉ុន្តែក្នុងចិត្តពូអត់មានប្រកាន់ទេយូនក៏ដែរឲ្យទៅស្ដាប់យូនយល់ទេប៉ុន្តែយើងប្រយ័ត្នហ្នឹងមកពីវិញចុងមែនយូនខូចមែនយើងចេះតែប្រយ័ត្នទៅប៉ិនមិនមែនមានន័យថាយូនយើងអត់ទទួលទេមិនឈួតអញ្ចឹងទេយល់ទេតួអង្គហ្គេមតួអង្គម្នាក់ទាំងអស់គ្នាអាណាយូនអាខំប្រឹងកេងពីខ្មែរទៅឲ្យយូនវាឈួតយល់ទេវាគិតអត់យល់ពីកម្មវិធីហ្គេមគេយល់ទេកតញ្ញូជាធម៌មេវងនាំសត្វទៅលើមិនមែនត្រឹមតែនាំសត្វទៅលើទេគឺធម៌មេវងនាំរឿងល្អទាំងអស់មកឲ្យចិត្តនាំកុសលនាំអាសវៈកម្លាំងធាតុទឹកក
កុសលកុសលហ្នឹងគឺអាសវៈកម្លាំងធាតុទឹកយល់ទេនាំចិត្តកុសលនាំអាសវៈកម្លាំងធាតុទឹកមកឲ្យវិញ្ញាណគឺថាអាចិត្តកតញ្ញូនឹងអាវិញ្ញាណគិតយល់នឹងមិនដំបងមានអាសវៈកម្លាំងធាតុទឹកតិចទេប៉ុន្តែដោយសារអាចិត្តកតញ្ញូនឹងវានាំអាសវៈកម្លាំងធាតុទឹកនឹងមកឲ្យចិត្តកាន់តែច្រើនទៅច្រើនទៅយល់ទេលឿនលឿនសំកុសលមកឲ្យចិត្តលឿនហើយនាំសត្វទៅលើទៀតពួកបញ្ញាទៅលើយល់ទេទៅលើត្រង់ពីឋានមនុស្សលោកនឹងជាន់ទេវតាជាន់ទី1ទី2បើវាកើតជាទេវតាមិនងាយទេមួយមិនងាយទេបើកើតមនុស្សស្ដាប់ធម៌យល់ភ្លាមប្រច់កើតទេវតានៅក្នុងហ្នឹងមមមឡើងទៅលើយូរយល់ទេមកជាន់ទៅមកជាន់យូរហ្នឹងមួយឡើងអត់រួចរឿងអីអត់មានខ្យល់ដកដង្ហើមមនុស្សសបកវាធ្វើពីកម្លាំងធាតុដែលនៅចិត្តកលាបៈកម្លាំងធាតុដែលនៅចិត្តកលាបៈកម្លាំងធាតុវាធំធំពួកកលាបៈនឹងវិលទៅអាកម្លាំងធាតុវាធំនៅគល់តូចនៅចុងចេះដល់ពេលកម្លាំងធាតុនឹងធ្វើសបកវាដល់ពេលអញ្ចឹងវាមកជន់ទេវតាជន់ទីមួយមករួចទេពួកវាអត់ខ្យល់ដកដង្ហើមវាអត់មានខ្យល់គ្រាប់មូលគឺធំធំក្នុងដកដង្ហើមមិនឃើញពួកឡើងយានអវកាសទេវាយកខ្យល់ពីផែនដីទៅដកអស់យល់ទេហើយវាមើលទេវតាឃើញផងវាត្រូវឋានទេវតាវាមើលទេវតាឃើញទេបើមើលឃើញមិនខ្មិចបើភ្នែកវាធ្វើពីកម្លាំងធាតុធំធំហើយទេវតាកម្លាំងធាតុតូចតូចនោះទេវតានៅពេញឋាននោះប៉ិនដើរទៅមានប៉ះគ្នាអីយល់ទេគួរតែវាចេះទៅនោះទៅរកអីទៅមើលមិនឃើញទេបើហែងទៅមកឡងឋានចុងបានណាមិនបាច់គេលេងហ្គេមទេធ្វើអាប៉ូឡូជីមកឡងឋានមួយទៅឋានមួយបានហើយយល់ទេគឺថាឋានមនុស្សលោកហ្នឹងខ្មួយឯងគិតឲ្យយល់បានគួរឲ្យកំសត់ណាខ្មួយឋានមនុស្សលោកហ្នឹងជាឋានតែមួយគត់ដែលសัตว์គ្រប់ឋានទាំងអស់អាចជួបគ្នាបានយើងទេវតាជាន់ទី1ទី2ទី3អត់មានអាចជួបគ្នាបានទេទេវតាជាន់ទី1ជួបតែជាន់ទី1គ្នាវាទេយល់ទេជាន់ទី2ជួបតែគ្នាវាជាន់ទី2ទេព្រោះវាសបកវាធ្វើពីកម្លាំងធាតុដែលមានអាតូមប៉ិនគ្នាដូច្នេះវាអង្កលទៅឡើងទៅឋានទៀតអត់បានទេសញ្ញកាសវាខាំងឋានបងគឺអត់ឲ្យសัตว์មួយមួយឆ្លងឋានទៅបានដល់ពេលឋានមនុស្សលោកនេះវាមានសបកមួយនោះមួយទៀតអាព្រំក៏មកជួបអាប្រែតក៏មកជួបអាទេវតាជាន់ទី1ក៏មកជួបគ្នាទាំងអស់ជាឋានហៅគ្នាទៅឋានយើងវិញយល់ទេជាចំណតឡានចំណតឡានហើយបែងចែកយកគេថាចែកឋាននោះពេលងាប់ទៅចែកឋាននោះវាចែកឋានហើយវាលែងនិយាយគ្នាកើតហើយយល់ទេវានិយាយគ្នាកើតតាំងតពាក់សបកមនុស្សមួយទេវតាប្រអិនប្រព្រំនរោប្រែតគ្រប់ឋានទាំងអស់មកជួបគ្នានៅឋាននោះលោកដើម្បីហៅបងហៅប្អូនទៅឋានវាយល់ទេវាអត់ជួបគ្នាបានទេព្រោះវាសបកវាធ្វើពីមូលគ្រឹះធំតូចជាងគ្នាអញ្ចឹងវាអត់មានខ្យល់ដកដង្ហើមមើលមុខគ្នាឃើញដល់បានសបកមនុស្សមួយពាក់ដូចគ្នាអាក្នុងខុសគ្នាអាក្នុងគឺសបកសត្វសោយសបកសត្វសោយនោះខុសគ្នាអាខ្លះនរោអាខ្លះប្រែតខ្លះទេវតាជាន់ទី1ទី2មើលពូព្រំឃើញទេពាក់សបកមនុស្សមកដើម្បីមកជួបខ្លួនឯងយល់ទេមកហៅក្មួយឯងទៅឋានលើដែរទៅឋានសុខទវិជាមួយពូយល់ទេដល់ពេលមកដល់ឋានមនុស្ស
ខាត់ដូចគេលេងរឿងអញ្ចឹងណាជន់ជន់អលឹកគេជន់អលឹកគេហើយជាប់កម្មចំពីនៅឋានមនុស្សលោកដោះកម្មដោះពីមិនដោះកម្មដោះពីទៅជពាក់ចពិនគ្នាសបាយនៅឋានមនុស្សលោកដែរអត់បានមកហៅគ្នាយល់ទេគឺគ្រប់ឋានហ្នឹងមកហៅគ្នាឲ្យទៅនៅជាមួយយើងយើងទេវតាជាន់ទី10ទី20យើងហៅបងប្អូនយើងទៅនៅជាមួយគ្នាឥឡូវលេងចង់ជិះប៉ូឡូទៅហ្មងទៅមិនបានទេយល់ទេតើតាហៅហែងទៅហែងយល់ធေါ်ទៅបានទៅនៅឋានជាមួយគ្នាបានយល់ទេដល់ពេលមកដល់ឋានមនុស្សលោកឡែផឹកបៀឡែរួមធំបាក់អត់បានហៅគ្នាងាប់ហ៎យល់បានសសបកមនុស្សប្រពុតថាសំនាងណាបានសសបកមនុស្សព្រោះសัตว์ទាំងអស់បានជួបគ្នាយល់ទេជាបនវាជាបនដែលសัตว์ជួបគ្នាអញ្ចឹងបានវាបានហៅបងហៅប្អូនវាទៅនៅឋានជាមួយវាយល់ទេអាណាមានមនោសញ្ចេតនាជាមួយអាណាហៅទៅយល់ទេឡើងទៅលើមួយគ្នាហើយអាក្រមវាហៅក្រមណាស់ណាវាមកពីក្រមទៅហៅក្រមដែរពុទ្ធតស័យគប់នោះយល់ទេវាសបាយតនហាវានោះហៅក្រមវិញអញ្ចឹងបានថាអាចិត្តកតញ្ញូនឹងអវិញ្ញាណមិត្តបញ្ញានឹងជាធម៌មេវងនំរឿងល្អទាំងអស់មិនធ្វើតែនំសត្វទៅលើត្រង់ទេនំកុសលល្អកុសលមកឲ្យចិត្តក៏វាដែរនំសត្វទៅថាដឹងខុសដឹងត្រូវហ្មងដឹងខុសដឹងត្រូវវិញ្ញាណមានបញ្ញាបញ្ញាតើតស្ដាប់ធម៌យល់ព្រោះដើម្បីឲ្យមានបញ្ញាបានតលតខ្សែវិញ្ញាណសុទ្ធតខ្សែវិញ្ញាណច្រឡំថាខ្លួនវាជាសត្វអត្តាអត់គិតហេតុផលបានទេគិតតែធ្វើម៉េចចំណាញ់មកខាងអញចំណាញ់បើវាចំណាញ់មែនយើងថាវាឆ្លាតហ៎ប៉ុន្តែក្នុងលោកនេះសត្វតែការយល់សប្ដិឃើញទាំងអស់គ្មានអីគួរឲ្យប្រស្នាទេយល់ទេគឺថាមកពីឋានលើទាំងអស់គ្នាហ្នឹងគឺថាមកដើម្បីរោបងរោប្អូនអង្អែលហៅទៅឋានជាមួយគ្នាដល់ពេលហែងមកនេះទៅជន់អាលឹកគេជន់អីទៅឡើងតែមករោរបស់រោអីណេះរោទ្រពរោសម្បត្តិលក់ដូរបានអីលុយអីណេះគិតទៅលោកពីណានោះទៅយល់ជាទៅទៅសុំភ្លើងយះជាទៅទៅឆ្ងាយទៅឆ្ងាយទៅអត់បានហៅបងប្អូនទៅយល់ទេហ្គេមនេះជាហ្គេមកំសត់ណាស់ក្មួយហ្គេមមនោសញ្ចេតនាអញ្ចឹងມັນខ្មែរយើងលេងអាតួចេះតែជន់នេះជន់នោះជាប់នឹងឋានរបស់លោកឯនោះខ្មែរពីដើមយល់រឿងហ្នឹងណាយល់ទេມັນគាត់លេងឯនោះឥឡូវលេងខ្មែរលេងចូលចិត្តតែមើលរឿងអាមេរិកកាំងរឿងបាញ់គ្នារឿងចិត្តនៅរឿងល្បិចដាក់លើគ្នាម៉ែជំនាន់មុនគាត់មកឲ្យមើលទេគាត់ថាអូយមើលរឿងអញ្ចឹងទេមើលអញ្ចឹងទៅកើតអាចិត្តឈ្នានេះកើតអាចិត្តចង់បានដោយអាមេរិកកាំងនោះលប់តណ្ហាយល់ទេបញ្ញាគឺវិញ្ញាណចេះគិតហេតុផលអនុងជាធម៌មេវងនាំរឿងល្អទាំងអស់មកឲ្យចិត្តកុសលក៏នាំដោយសារនោះអាសវៈកំឡុងធាតទឹកចូលលឿនណាដោយសារអាស្រាប់ធរយល់នោះសង្វេគអាសង្វេគមកសង្វេគមកសង្វេគអារម្មណ៍សង្វេគនោះចូលអាសវៈកំឡុងធាតទឹកលឿនណាយល់ទេហើយនាំសត្វទៅលឿនទៀតមានន័យថាសត្វណាដែលមានបញ្ញាអត់អត្តកោមទេសត្វនោះទៅលឿនព្រោះទៅកម្មវិធីហ្គេមគេយល់ទេអកតញ្ញូនាំអកុសលមកឲ្យចិត្តនាំសត្វទៅក្រោមត្រង់ភ្លឹងយល់ទេកតញ្ញូល្មាច់បច្ចៈមួយកតញ្ញូចង់ហើយបច្ចៈមួយកតញ្ញូអកតញ្ញូនោះហើយយល់ទេអញ្ចឹងពេលហែង
ពេលហែងចង់បានពេលហែងចេះពេលហែងអីអីនោះហែងនឹកឃើញអានោះផងអូអញនាំអកុសលមកចិត្តណាយល់ទេគុំថាហែងចេះកេងឬគេចំណាប់ព្រោះអត់មានសាទេមានតែវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតហេតុផលហើយយល់យល់ទេអានោះហើយបញ្ញាយល់ទេប៉ុន្តែអាមិនចេះគិតហេតុផលហ្នឹងណាវាមាន2អាមិនចេះគិតហេតុផល1គឺថាវិញ្ញាណវាវល់ត្រូវមាក់ហើយវាអត់ចេះគិតហេតុផលយល់ទេអានឹងអត់បញ្ហាទេបកើនសមាសង្កបៈវាទៅវាចេះគិតហេតុផលជួនកាលវាច្រឡំយល់ទេណោអាអកតញ្ញូហ្នឹងគឺវិញ្ញាណវល់ខុំមាក់ហើយអត់ចេះគិតហេតុផលអានោះអានោះបានហៅអកតញ្ញូអាវិញ្ញាណវល់ត្រូវមាក់ហើយគ្រាន់តែគ្នាវាអន់សមាសង្កបៈកុំហៅគ្នាអកតញ្ញូមិនត្រូវទេគ្នាវល់ត្រូវមាក់ហ្នឹងយល់ទេវាមានអារម្មណ៍អញចូលខ្លួនម្ដងហ្នឹងយល់ទេវាមានអារម្មណ៍អញចូលខ្លួនម្ដងក៏អត់ចេះគិតហេតុផលវាអត់មានអារម្មណ៍អញចូលខ្លួនក៏ដោយក៏វាបោកហេតុផលអត់ត្រូវយល់ទេពូបញ្ញាក្មួយឯងម្ដងហើយម្ដងទៀតប៉ុន្តែក្មួយឯងមិនដូចថាមេគុណហ្នឹងក្មួយឯងមិនចាំសោះគឺថារឿងអីទាំងអស់សំខាន់គឺហេតុផលទេរឿងអីទាំងអស់ដោយប្តីប្រពន្ធប្តីក្បត់យើងត្រូវសួរសិនបងខ្ញុំយ៉ាងម៉េចបានបងឯងធ្វើអញ្ចឹងខ្ញុំយ៉ាងម៉េចបើសិនណាជាប្តីគេប្រាប់មកថាយើងយងវាត្រូវហើយត្រូវហើយបងឯងម៉េចបានធ្វើរឿងហ្នឹងបងឯងអត់ប្រាប់ខ្ញុំវាល្មិចដល់គេប្រាប់មកប្រាប់មកអូនឯងចេះថាអញញ៉ៃពេកគេអត់ប្រាប់អើមែនអញចេះញ៉ៃញ៉ៃត្រូវហើយយល់បើគិតឃើញថាឯងវាចង់ណាស់ត្រូវហើយអញ្ចឹងបានថាសំខាន់គឺហេតុផលទេមិនមែនទង្វើមួយអត់ទាន់ខុសទេយល់ទេជេរគេអត់ទាន់ខុសទេវាយគេអត់ទាន់ខុសទេសម្លាប់គេអត់ទាន់ខុសទេហេតុហ៎អាហេតុផលហេតុហ៎ហេតុនោះឲ្យបានធ្វើឲ្យទង្វើនឹងខុសឬត្រូវហើយឲ្យតែមនុស្សណាឲ្យតែនិយាយតែធំតាផលនឹងហ្មងអត់ចេះស្ដាប់ហេតុផលឬគូសុភាពថាឲ្យតែជេរគេឲ្យតែនិយាយឮឬដូចខំវាសនាអញ្ចឹងយល់ទេអកុសលហើយអានឹងមច្ឆាវិជាសម្ដីផ្អែមផ្អែមខ្ញុំថាសម្ដីផ្អែមផ្អែមគ្មានពីណាលើសមីសៃការ៉ាអូខេទេយល់ទេអែហ្មងអានោះគូសុភាពហ្នំសត្វតក្រមត្រង់ហ្នឹងយល់ទេសត្វទុក្ខតិភពឡើងមកច្រើនណាស់ធ្វើលោកសង្ឃធ្វើអីពេញវត្តធ្វើសក្រេតវត្តធ្វើអីគូធម្មចារល្បីល្បីថាអ្នកមានបុណ្យចុះមកនេះណាមករែងយកតសត្វមានសិលអាសត្វមានសិលគឺវិញ្ញាណវិលត្រូវមាក់ហ្នឹងពូរែងយកមកអស់ហើយក្នុងចំណោមមួយឯងហ្នឹងគឺក្នុងចំណោមខ្លួនឯងហ្នឹងហើយអស់ហើយអ្នកមានបុណ្យមកហ្នឹងគឺថាបើសភាពធាតសភាពធាតតែខ្លួនឯងឃើញអញ្ចឹងវាអាចនៅសល់មួយឬសល់ពីរបានសល់10សល់20បានយល់ទេគឺថាខ្លួនឯងនៅណាទៅពូរែងយត់បានយល់ទេប៉ុន្តែសភាពកម្លាំងអត់ទាន់ប្រែមកជាធាតទេឲ្យតែវិញ្ញាណវិលត្រូវមាក់នៅក្នុងហ្នឹងគឺថាពូហ្នឹងតឹងវិញ្ញាណពូតឹងពូរលឹកដល់ក្មួយណាមួយភ្លាមលឹកដល់ពូទេលហ្វូនថាហ្មងធ្វើឲ្យវាពិភលហ្មងវាតឹងពូវាទៅមិនបានបើនៅសល់មួយទៀតហ្នឹងរែងទាន់បានយល់ទេអ្នកមានបុណ្យមករែងយកតសិតមានសល់អស់លីងប្រពុតប្រោះឡើងអស់អាលីងជុំវិញវត្តចិត្តពុននៅឲ្យឡើងខាត់ប៉ុន្តែហេតុអីបានពុតបរិញ្ញាបត្រចោលដាក់អាយុសង្ខារពូអស់ហើយអញ្ចឹងណាសត្វដែលមានសិលគឺអស់ហើយ
សត្វចេះស្ដាប់ហេតុផលគឺសត្វមានសិលយល់ទេសំបីតា LDP ក៏អត់ចេះស្ដាប់ហេតុផលតែ LDP ចេញទៅនោះពូនិយាយហ្នឹងគឺហេតុផលហេតុផលហេតុអីបានកាលពីមុននោះវាថាឲ្យប្រជាពលរដ្ឋខ្មែរវាថា LDP មិនហៅអ្នកឯងមកជឿណាហៅអ្នកឯងមកស្ដាប់ហេតុផលតើមិនក៏មិនស្ដាប់យន្តការ8ចំណុចនឹងមិនដល់ឥឡូវនេះហេតុអីខ្លួនវាមិនអត់ចេះស្ដាប់ហេតុផលនេះពូនិយាយហេតុផលទេពូហៅកាន់តែខ្លាំងវាកាន់តែបិទទតិឮថាសំឡេងខឹមសាមកហ៊ុនចេញសំឡេងខឹមសាមកហ៊ុនចេញគឺថាអំពើដែលវាបានសាងនោះគឺថានិស័យវាត្រូវជួបពូត្រឹមតែប៉ុណ្្នឹងទេក្មួយទឹកលិចលោកមកចប់វគ្គហ្នឹងទៅចូលវគ្គថ្មីគឺថាចប់វាតែប៉ុណ្្នឹងទៅគឺឧបនិស័យវាបានតែប៉ុណ្្នឹងទេក្មួយនិយាយទល់មុខគ្នាហើយអីហើយហើយនៅតែស្រាប់មិនបានមិនបាច់មានពីណាមិនបាច់មើលពីណាទេអាសង្ឃលេងនៅចិត្តពូបំផុតពូនិយាយហេតុផលហើយនេះហើយនិយាយហេតុផលឃើញវាខុសទាំងស្រុងក្មួយគិតពីដំណើរការដឹងរបស់វិញ្ញាណនៅខណ្ឌរបស់ចិត្តកាលណាវិញ្ញាណបបយុទ្ធឡើងទៅគិតនឹងទ្វាខួរខណ្ឌទី1គិតទៅបានសញ្ញាបបយុទ្ធដល់ពេលខណ្ឌទី2វិញ្ញាណដឹងសញ្ញានោះសញ្ញាដែលវាគិតឃើញនោះយល់ទេដឹងសញ្ញាបបយុទ្ធនោះសញ្ញាបបយុទ្ធយ៉ាងម៉េចទៅសញ្ញាបបយុទ្ធជាសញ្ញាបញ្ច្រាស់ប៉ុន្តែសម្រាប់វិញ្ញាណមើលឃើញគឺវាឃើញត្រូវដូចក្មួយឯងមើលឃើញរូបក្នុងកញ្ចក់มันឃើញមុខក្មួយឯងมันស្គាល់រូបខ្លួនឯងណាពូនិយាយហេតុផលទៅវាដឹងថាពូនិយាយត្រូវតាប៉ុន្តែដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងនៅខណ្ឌទី3វិញ្ញាណដឹងសញ្ញានោះជាអារម្មណ៍ណូអានោះវាអត់មានអារម្មណ៍ថាពូនិយាយត្រូវទេប៉ុន្តែវាបកកាយឲ្យបានខណ្ឌទី2យល់ទេវាដឹងថាពូនិយាយត្រូវនិយាយហេតុផលត្រូវប៉ុន្តែខណ្ឌទី3វិញ្ញាណដឹងសញ្ញានោះជាអារម្មណ៍សញ្ញានោះសញ្ញាវិបយុទ្ធទេពូចិត្តវាវិបយុទ្ធនោះយល់ទេពលនឹងតណ្ហា3យ៉ាងធ្វើឲ្យចិត្តវាវិបយុទ្ធចិត្តវិបយុទ្ធវិញ្ញាណវិបយុទ្ធនាំយកសញ្ញាទៅគិតគិតខណ្ឌទី1គិតមកបានសញ្ញាវិបយុទ្ធពូពយល់ហេតុផលទៅវាគិតគិតហេតុផលទៅវាឃើញសញ្ញានោះវាឃើញសញ្ញានោះនៅខណ្ឌទី2សញ្ញានោះបញ្ច្រាស់ទេប៉ុន្តែសញ្ញាបញ្ច្រាស់នោះវិញ្ញាណដឹងសញ្ញាបញ្ច្រាស់នោះដឹងខុសដឹងត្រូវហើយមើលរូបក្នុងកញ្ចក់ហើយដឹងរូបឯងនេះរូបបញ្ច្រាស់តារូប selfie ប៉ុន្តែណាច្រឡំរូបគេដែរមិនច្រឡំទេឃើញមុខខ្លួនឯងស្គាល់ព្រាមយល់ទេដឹងខុសដឹងត្រូវព្រាមប៉ុន្តែដឹងខុសដឹងត្រូវជាអារម្មណ៍ទៅទេដល់ពេលអញ្ចឹងអញបញ្យល់ហេតុផលវាទៅវាដឹងថាអញនិយាយត្រូវតាប៉ុន្តែដឹងសញ្ញានោះសញ្ញាបញ្ច្រាស់នោះយល់ទេដឹងសញ្ញានោះជាអារម្មណ៍ទៅទេដល់រេខណ្ឌទី4សន្តានសន្តានទៅទេសង្ខារខណ្ឌសន្តានដល់ពេលលូតចេញមកក្រៅវិញ្ញាណប្រតិកម្មនិងតថៈដែលវាគិតឃើញនោះតថៈនោះជាតថៈអីមច្ឆាតថៈវិញ្ញាណបបយុទ្ធគិតបានមច្ឆាតថៈមច្ឆាតថៈអារម្មណ៍វាខ្លាចជាចិត្តទៅខ្លាចជាចិត្តគឺមានតាំងពីអារម្មណ៍មានតាំងពីសញ្ញាមានតាំងពីសន្តានខ្លាចជាចិត្តមកយើងនិយាយត្រូវវាប្រកែកអត់រួចទេអញ្ចឹងហើយបានវាមានមកជួបអញទេនោះពួកបព្វយុទ្ធទាំងអស់អត់មានអាផារីក៏អត់មានហិនមកជួបលោកសង្ឃទាំងអស់ក៏អត់មានហ៊ានមកជួបអាសង្ឃលេងអត់ហ៊ានមកជួបទេនិយាយមិនឆ្នះពូនិយាយហេតុផល
ប៉ុន្តែអារម្មណ៍វាថាត្រូវទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍យល់ទេវាដឹងជាអារម្មណ៍ថាត្រូវទេប៉ុន្តែសញ្ញាវាប្រកែកអត់បានទេវាថាពូនិយាយហេតុផលនឹងត្រូវដោយពូនិយាយថាឥឡូវហែងថាអញថាទឹកលិចលោកនឹងតើហើយវាមិនលិចតើក្នុងចិត្តហែងនឹងហែងគិតថាអញមិនគិតថាអញឈួតគួតក៏មិនហ៊ានថាគិតថាអញបោកក៏មិនហ៊ានថាហើយចុងហែងគិតថាអញមិនចុងអត់ដឹងប៉ុន្តែបើនៅពីក្រោយពូនិយាយអែអលីភីនិយាយអែចេះអែចុះបើឃើញមកពូទៅងាត់ឈឹងពូអលីភីបង្កើតក្រុមវាបង្កើតនិយាយពីក្រោយក្នុងពូអែចេះចុះចេះចុះប៉ុន្តែដល់ពេលពូថាឥឡូវហែងនិយាយច្បាស់មកថាអញអីអញបោកអត់ទេថាអញភូតថាអញភូតបោកអត់ទេថាអញ្ចឹងថាអញឈួតអត់ទេអញ្ចឹងស្អីអញ្ចឹងប៉ុណ្ណឹងបើយើងសម្បយុទ្ធភ្នាក់ងាប់ទេមែនបោកក៏មិនបោកភូតក៏មិនភូតអញ្ចឹងមានអញមិនយល់ហ៎យើគិតអញ្ចឹងមានអញមិនយល់ហ៎យល់ទេវាអត់ទេគឺវាអត់ខុសហើយវាចង់ថាពូខុសប៉ុន្តែពូឲ្យហេតុផលទៅឃើញថាពូអត់ខុសវាក៏អត់ខុសហើយពូអត់ខុសទៀតបើអត់ខុសដូចគ្នាមិននៅជាមួយគ្នាបើយល់វាយ៉ាងម៉េចក៏ដោយអត់យល់ទេមកយល់អត់បានទេវិញ្ញាណវិបយុទ្ធវិញ្ញាណវិបយុទ្ធថាម៉េចទៅថាវិញ្ញាណឈួតអញឲ្យហែងទៅផ្សារអញប្រាប់ថាកូនកូនអញទៅទិញវិញ្ញាណឲ្យប៉ាមួយមកទៅនេះប៉ាធ្វើសបកមនុស្សរួចហើយប៉ាត្រូវការតែវិញ្ញាណទេដល់ពេលកូននឹងវាទៅផ្សារទៅដល់វិញ្ញាណនឹងសម្បយុទ្ធនឹងគឺលក់1 2លានដុល្លារហើយដល់ពេលវិញ្ញាណវិបយុទ្ធនឹងគេថា300ដល់ពេលកូននឹងថាហ៎មកផ្ទះវិញភ័ក្រប៉ាប៉ានោះអនុ300ទេប៉ាហែមលុយអញ2លានគឺអញយកដែរមិនយកទេវិញ្ញាណឈួតទេយល់ទេវិញ្ញាណគឺវិញ្ញាណវាច្រឡំតាខ្លួនវាជាសត្វហើយឈួតទេកុំយកមកវិញ្ញាណវិបយុទ្ធអញ្ចឹងវាឈួតទេមើលនិយាយហេតុផលហើយវាស្អាតបានឃើញទេវាឈួតទេហើយវាឈួតនឹងគំឯងគិតទៅមិនបាច់ប្រពុតថាទេអញខានមកវាទៅនរកទៅប្រែទៅព្រោះហ្គេមគេដឹងត្រូវហើយវាឈួតយល់ទេហើយគិតថាឃើញខ្លួនឯងមកទៅនរកហ្នឹងគ្មានអណានណាហាមិនសត្វណាយល់ទេមិនសត្វណាបើសំណាជាសត្វហ្នឹងវិញមានអង្គការសិទ្ធិមនុស្សគេមកតវ៉ាយើងប៉ុន្តែគេមិនសັດផងហ្នឹងគាត់តែខ្សែកម្លាំងហើយប្រាជាដឹងហ្នឹងឲ្យតែយើងថាវាច្រើនពេកថាហែងធ្វើបាបសិទ្ធិមនុស្សធ្វើបាបអីវាអោបកលាបៈវាឲ្យជប់វិលអស់លីងមនុស្សហើយតែវាអោបរត់ទៅឆ្ងាយប្រហែលមួយលានគីឡូហើយដាក់ឲ្យវិលទៀតចេញមកទៀតបោះវាលេងតើយល់ទេមានសັດអីអញ្ចឹងបានថាយើងវាមិនមែនសັດទេប៉ុន្តែឈឺមែនតើណាអញ្ចឹងយល់ថាពណ៌ត្រូវឈឺមែនតើណាអញ្ចឹងបើហែងមិនចេះដោះកងទុកទេហែងងាប់ដឹងអាណាជួយណាទេតើបានណាចេះគិតហេតុផលនេះងាប់